សង្គ្រាមធ្វើឲ្យប្រជាជនទាំងសងខាងផ្នែកកិច្ចចង្កជាជនភៀសខ្លួនផ្ទះខ្ទេចខ្ទាំអ្នកខ្លះត្រឡប់ទៅវិញមែនប៉ុន្តែមិនសក់ទេថ្ងៃណាទៀតគេប្រកាសអាសន្នឲ្យចលះទៀតវាអត់មានចំណេញអ្វីដែលដាក់ទិសដៅចំណេញគឺព្យាយាមរួមគ្នាមូលមតិគ្នាដើម្បីការពារជាតិរបស់យើងរកការដោះស្រាយបញ្ហាចំនួនបញ្ចប់ដើម្បីឲ្យស្ថានភាពទៅធម្មតាដើម្បីឲ្យយើងអាចធ្វើកិច្ចការងារដោយសន្តិវិធីនៅក្នុងការងារទំនាក់ទំនងនិងការចរចាកិច្ចព្រំដែនផ្សេងទៀតបន្តទៀតនេះគឺជាគោលដៅដែលរាជរដ្ឋាភិបាលប្រកាន់ភ្ជាប់ហើយនឹងបន្តធ្វើតទៅទៀតបាទហើយសុំទោសមិនបានចេញមកបញ្យលដូចចេះរាល់ថ្ងៃទេមិនបានទៅថាកន្លែងនេះត្រូវធ្វើដោះមិនអីមិនទេសភាពការវិវត្តប្រែប្រួលហើយសូមឲ្យបងប្អូនជាពិសេសតាមបណ្ដាប្រព័ន្ធបណ្ដាញសង្គមដែរបន្តិចបន្តិចយកអានេះមកបង្ហោះបន្តិចបន្តិចយកអាគេវាយផ្ទះនៅភូមិនៅអីនោះយកមកថានឹងគេវាយនៅនេះអារឿងកើតមានមួយខែពីរខែហើយយកមកទាំងទំកើតថ្ងៃ20ខែដុល្លារអាគេឈូស20គីឡូ10គីឡូនៅក្នុងកន្លែងគេសោះថាអានឹងគេឈូសយកយើងចូល10គីឡូអានឹងបង្កើតរឿងរាជរដ្ឋាភិបាលដូចនិយាយគ្នាទៅកងកម្លាំងប្រដាប់អាវុធអាជ្ញាធរមូលដ្ឋានគ្រប់ជាន់ថ្នាក់យកចិត្តទុកដាក់ការពារជាតិរបស់យើងការពារប្រជាជនរបស់យើងហើយរកដំណោះស្រាយនៅក្នុងការដោះស្រាយនេះដោយមិនមានលះបង់អ្វីនៅសិទ្ធិស្របច្បាប់របស់កម្ពុជានោះទេ